ខ្ញុំទៅណាណឹងអត់ប្រាប់ទេមកមកតាមមកមួយមួយមើលអាបងអីក៏ប្រញាប់ម៉េះឈប់ធ្វើអីទៅអាបងអែងចង់ញ៉ាំស្ករគ្រាប់អត់ចង់ចង់បងទិញឲ្យញ៉ាំមែននឹងហើយតែអាបងអត់លុយផងណឹងម៉េចក៏ដឹងថាអត់នេះមិនលុយហៃយ៉ាបងបានសន្យានឹងឯងថានឹងទិញស្ករគ្រាប់ឲ្យពេលដែលបងបើកលុយនោះអីនេះជាកម្រៃដែលបងរកបានដោយធ្វើជាអ្នកលាងចានឲ្យគេពេលវាកងតោះទៅញ៉ាំអីដែលឯងចង់ចុះណាចាបងអាបងខ្ញុំចង់បានអានេះមិនអីទេយកអីដែលឯងចង់បានទៅបងមាន1ដុល្លារវាគ្រប់ហើយចឹងខ្ញុំយកមួយទៀតបានអត់អាបងក៏បានមីងនេះលុយចាសរុបអស់2000រៀលក្មួយណែឯងចង់លេងសាច់នឹងមីងមែនទេកើតអីមីងឯងខ្លាំងធំណាស់ហ៊ានធ្វើអញ្ចឹងដាក់មីងផងនេះជាលុយខ្លាំងខ្លាយទេមកមកមកឲ្យស្កល់គ្រាប់ទាំងអស់មកវិញភ្លាមឯណាម្ដាយឪពុកឯងមិនក៏ទៅជាអញ្ចឹងមីងត្រូវតែយកឯងទៅប៉ុស្តិ៍ប៉ូលីសហើយយកលុយខ្លាំងខ្លាយដាស់បោកគេបោកឯងអញ្ចឹងអាបងពួកខ្ញុំមិនបានបោកមីងទេឈប់និយាយហើយមកតាមមីងទៅប៉ុស្តិ៍ប៉ូលីសឈប់ឈប់ឈប់សិនហើយមានរឿងអីលោកថាកែក្មេងពីរនាក់នេះយកលុយខ្លាំងខ្លាយមកទិញខ្ញុំមានបំណងនឹងនាំពួកគេទៅប៉ុស្តិ៍ប៉ូលីសវាមិនពិតទេនេះជាលុយដែលថាកែរបស់ខ្ញុំបានឲ្យមកខ្ញុំដែលខ្ញុំបានលាងចានឲ្យហាងបាយគាត់បានមួយអាទិត្យមកនេះខ្ញុំក៏បានសន្យានឹងប្អូនស្រីខ្ញុំថានឹងទិញស្ករគ្រាប់ឲ្យនាងពេលដែលខ្ញុំបើកលុយខ្ញុំអត់បានកុហកទេថាកែកុំតែជឿគេគេធំហើយល្មមនឹងស្គាល់លុយពិតឬក៏លុយខ្លាំងខ្លាយហើយគេព្យាយាមបោកខ្ញុំច្បាស់ណាស់ទេខ្ញុំពិតជាមិនបានដឹងមែនខ្ញុំមិនដឹងថាមិនបានទៅជាអញ្ចឹងទេក្មួយប្រុសពូជឿឯងតែម្ចាស់ហាងបាយនោះបោកឯងហើយពេលទៅផ្ទះវិញឯងត្រូវប្រាប់ម្ដាយឪពុកឯងពីរឿងរ៉ាវទាំងនេះលោកថាកែអញ្ចឹងពូមិននាំពួកខ្ញុំទៅប៉ុស្តិ៍ប៉ូលីសទេត្រូវអូនត្រូវហើយឥឡូវពូឯងអាចទៅផ្ទះវិញបានហើយអរគុណលោកពូណាស់តោះយើងទៅផ្ទះវិញកញ្ញាអេឈប់សិននេះស្ករគ្រាប់របស់ឯងអាបងតែពូយើងគ្មានលុយទិញវាទេកុំបារម្ភអីពូឲ្យវាទៅប្អូនស្រីឯងដោយមិនគិតលុយទេឯងបានធ្វើដំណើរមកទីនេះក៏ឆ្ងាយដែរប្អូនឯងច្បាស់ជាមិនសប្បាយចិត្តហើយបើមិនបានស្ករគ្រាប់នោះពូអត់ស្ដីបន្ទោសពួកយើងហើយនឹងឲ្យស្ករគ្រាប់ខ្ញុំទៀតអរគុណពូណាស់កញ្ញានិយាយអរគុណទៅពូម្ចាស់ហាងទៅខ្ញុំយកបានឬអត់ណាបងបានអរគុណលោកពូជំរាបសួរលោកបាទជំរាបសួរអ្នកស្រីគឺជាខ្ញុំជាម្ដាយរបស់ចិត្រាចិត្រាចិត្រាជាក្មេងល្អិតមួយដែលបានទិញស្ករគ្រាប់លោកដោយក្ដាស់ប្រាក់1ដុល្លារខ្លាំងខ្លាយកាលពីប្រហែលថ្ងៃមុននោះអីខ្ញុំមកនេះដើម្បីអរគុណលោកអរគុណខ្ញុំអរគុណពីអីជីវភាពគ្រួសារយើងពិបាកណាស់ចិត្រាកូនប្រុសខ្ញុំបានធ្វើការក្រៅម៉ោងនៅហាងបាយមួយកាលពីអាទិត្យមុនតែម្ចាស់ហាងនោះបោកចិត្រាដោយឲ្យក្ដាស់លុយខ្លាំងខ្លាយ1ដុល្លារនេះទៅគេលោកមិនត្រឹមតែមិនស្ដីបន្ទោសពួកគេទេថែមទាំងឲ្យពួកគេនៅស្ករគ្រាប់ពីដើមទៀតខ្ញុំពិតជាស្ងាច់សរសើរនៅចិត្តសប្បុរសធម៌របស់លោកខ្លាំងណាស់ខ្ញុំមកនេះដើម្បីអរគុណគឺអរគុណលោកដែលមិនយកទោសពីកូនកូនខ្ញុំអូវាមិនមែនជារឿងធំដុំឯណាម្យ៉ាងពួកគេជាក្មេងក្មេងនេះហើយជាលុយ2000រៀលខ្ញុំសងថ្លៃស្ករគ្រាប់ពីដើមនោះវិញទីទីខ្ញុំឲ្យស្ករគ្រាប់ទៅគេដោយមិនគិតថ្លៃទេខ្ញុំមិនយកវាទេខ្ញុំបាននាំកូនទៅជួបម្ចាស់ហាងបាយនោះគេសារភាពថាពិតជាកំហុសគេហើយសងប្រាក់2ដុល្លារទៅឲ្យកូនខ្ញុំវិញនេះជាសំណុំពរគេទេដែលថាឲ្យខ្ញុំយកលុយនេះមកសងលោកវិញ
គេបានសន្យាថានឹងទិញស្ករគ្រាប់ឲ្យកូនខ្ញុំដោយលុយរបស់គេផ្ទាល់គេត្រូវតែទូទាត់លើថ្លៃចំណាយនេះហើយសូមលោកយកលុយនេះទៅអ្នកស្រីបើមិនប្រកាន់ទេអាចឲ្យគេមកធ្វើការនៅទីនេះបាននៅពេលណាដែលគេទំនេរខ្ញុំនឹងស្វាគមន៍ជានិច្ចចាស់ចាស់អរគុណលោកណាចាំខ្ញុំប្រាប់គេឲ្យមនុស្សគ្រប់រូបមានមោទនភាពនិងតម្លៃរៀងៗខ្លួនមិនថាពួកគេក្រឬវេទនាយ៉ាងណានោះទេចូលកុំវិនិច្ឆ័យទៅលើអ្វីមួយលឿនពេកព្រោះថាអ្នកអាចនឹងបំផ្លាញទឹកចិត្តរបស់ឫសិតរបស់ពួកគេតាំងពីវ័យក្មេងចូលធ្វើចិត្តឲ្យទូលាយនិងល្អដាក់អ្នករាល់គ្នាដែលនៅជុំវិញអ្នកសូមចុចលើប៊ូតុង Subscribe រួចចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូដ៏មានគុណតម្លៃអប់រំជាច្រើនទៀតពីក្រដាសស